sau chấm nước sôi tan khné hai là phô có khi nào nên chụp sa côm hai tay bắt đầu bây giờ sôi cái tay sa côm bóng phô tan khné đam bay à mà công phu chấm cha cà pì xe à giờ sôi phẳng phô tiền phô giống tan khné đam bay phô cá đầm lò ថ្លែងព្រះគម្ពីរដំណឹងល្អតាមសន្តាលូកាព្រះបេតុងរបស់ព្រះយេស៊ូណៃណោមយុណខើញណខើញដល់អីព្រះហារតេស្រឡាញ់ព្រះហារតេស្រឡាញ់បបព្រះជំចាត់ជំពុំនុលោកហើយនេះហើយថ្ងៃនេះយើងឃើញរូបយ៉ាងស្អាតគឺព្រះយេស៊ូដែលដូចជាបាក់ដាយ៉ាងទូលំទូលាយដើម្បីអីដើម្បីទទួលស្វាគមន៍យើងទាំងអស់នៅនៅពេលកណ្ដាលខ្លួនរបស់ព្រះយេស៊ូវយើងឃើញអីយើងឃើញព្រះបេដុងជាសញ្ញានៃសេចក្តីស្រឡាញ់នៅថ្ងៃនេះតាមពិតនៅពេលយើងនៅឃើញដល់ព្រះយេស៊ូវយើងត្រូវការនៅឃើញដល់ព្រះបេដានៅព្រះបេដាដែលស្រឡាញ់យើងពេលបាត់ម្នាក់ភួយបារម្ភនឹងយកចិត្តទុកដាក់យ៉ាងជាក់ស្ដែងដោយខិតខំរត់តាមប៉ុន្តែរត់តាមហើយមិនមែនដើម្បីស្ដីអោយមិនដើម្បីវាយនឹងពីណេបន្តែដើម្បីទទួលស្វាគមន៍សាធិថ្មីដើម្បីលើកលែងទោសឲ្យដើម្បីបង្ហាញអំពីអំណរសប្បាយដែលមានដោយសារកូនដែលបានបាត់រកឃើញហើយដូច្នេះមានអំណរសប្បាយនៅឋានបរមសុខនៅពេលម្នាក់ផលប់មកវិញបន្តែថ្ងៃនេះយើងអរព្រះគុណព្រះជាម្ចាស់ដែលបានណែនាំឲ្យយើងជប់គ្នាជាមហាគ្រូសានៅក្នុងព្រះគ្រីស្ទនិងឲ្យយើងនឹកឃើញតើខ្ញុំជាគ្រីស្ទបរិស័ទមួយរូបធ្វើដូចមួយដេកដើម្បីមានចិត្តកតញ្ញូជានិច្ចជុំពុព្រះបិតាជុំពុបងប្អូនឯទៀតសូមទ្រង់